ខ្ញុំជឿឲ្យមីកញ្ចប់គឺចូលចិត្តគ្រប់ចំនួនហ្មងញ៉ាំបែបញ៉ាំឯណាប៉ុន្តែមីកញ្ចប់ចូលចិត្តណាស់ហើយក៏ថ្ងៃនេះមកមានបញ្ចេញស្នាដៃធ្វើមីអិនកូកា យាយយាយយាយ យូសលើកដំបូងឯងខ្ញុំបញ្ចេញស្នាដៃធ្វើមីនៅទេដាក់ម្សៅមីពងមាន់ជាមួយនឹងទឹកកូរច្បល់កូរច្បល់ហើយទុកម្សៅហ្នឹងកន្លះម៉ោងក្នុងពេលរងចាំលាងដៃលាងជើងអូនកូកាមួយសិនខែនេះខែល្ងាផងអត់ភ្លេចទេលាបលេអូនកូកាមានលេមុខផ្សេងលេខ្លួនផ្សេងទៀតហ៎សម្រាប់លេមុខលាបទៅអត់ធ្ងន់មុខទេហើយផ្ដល់សំណើមបានល្អសំខាន់មានក្លិនក្រអូបប្រហាវប្រហាវឲ្យតែលាបឲ្យអូនកូកាលើកណាក៏ខ្ញុំថើបដែរល្ងាអញ្ចឹងលាបឲ្យគាត់ស្បែកអត់សូវស្ងួតអូនកូកាគាត់ប្រើលេច្រើនប៉ុន្តែខ្ញុំចូលចិត្តក្លិនហ្នឹងជាងគេអ្នកប្តីប្រពន្ធខ្ញុំឲ្យតែអូនលាបលេហើយដល់តែអង្គុយថើបរហូតហ្មងសម្រាប់ lotion ហ្នឹងជាផលិតផលរបស់កូរ៉េក្មេងចាប់អាយុ2ខួបឡើងទៅគាត់អាចប្រើបានហើយម៉ាម៉ាអាចរកទិញតាម page Ellie B បានណាអាប់ម្សៅបានកន្លះម៉ោងហើយឥឡូវយើងយកចេញលុយមានរយម្សៅមីបន្តិចកុំឲ្យជាប់ណាលុយម្សៅអញ្ចឹងអូនកូកាគាត់នឹកឃើញហៅម៉ាមីធ្វើអញ្ចេះ យាយយាយយាយ សារវីដេអូហ្នឹងគេធ្លាប់ឃើញប៉ាប៉ាគេធ្វើម្ដងណាបងប្អូនដឹងថាហេតុអីថ្ងៃនេះខ្ញុំអត់និយាយពី ingredient ឬមួយក៏របៀបធ្វើទេពិសាខ្ញុំធ្វើ fail និយាយទៅទឹកស៊ុបអីហ្នឹងគឺខ្ញុំដាក់គ្រឿងឆ្ងាញ់ហីតែសម្រាប់មីនេះវិញគឺវារឹងមីយៈតែម្ដងណាដឹងមិនអូនកូកាក៏សរសើរថាឆ្ងាញ់ដឹងគាត់បានលេងជាមួយម៉ាក់ក៏មិនកន្លែងនេះគឺញ៉ាំហើយម៉ាមីសួរ មិនកូន ចាប់ផ្ដើមធ្វើទឹកមុខដូចអត់ឆ្ងាញ់ណាអូនកូកាគាត់ចេះញាស់ម៉ាមីទៀតខានផុសគាត់យូរគាត់ប្លែកណាស់បងប្អូនអញ្ចឹងវីដេអូយើងតែប៉ុណ្្នឹងទេទោះបីជាធ្វើ fail ក៏អូនកូកាឲ្យដាប់លើដាប់ដែរជើងមកមនុយថ្មីទៀតហើយមិនដឹងស្មានថាឆ្ងាញ់ហើយធ្វើហត់អញ្ចឹងសោះតើបងប្អូនបើតនេមើលខ្ញុំធ្វើជើងមាន់ទៅសាមុខមហូបជើងមាន់ហ្នឹងញ៉ាំទៅជក់មាត់ណាស់ហើយធូរថ្លៃទៀតខ្ញុំទិញតាម7500ណាច្បាច់អំបិលឲ្យស្អាតទៅទៅស្រស់ទឹកត្រីជាមួយទឹកខ្មេះបន្តិចពងក្រូចប្រហែល20គ្រាប់សូ3នាទីខ្ញុំលាងទឹកស្រក់ទឹកខ្ញុំប្រឡាក់ជាមួយទឹកស្អ៊ីវខ្មៅដែលគេប្រឡាក់ជាមួយលតឆាហ៎ទុក15នាទីឲ្យវាមានពណ៌ស្អាតណាបានតែ15នាទីនឹងបានតនេដៃហើយខ្ញុំមានជំនួយការពិសេសទឹកលាងចាន Power 100រចនាប្រភេទក្បាលចុចមួយតំណក់ក៏លាងចានបានស្អាតដែរហើយពពុះឡើងច្រើនពពុះច្រើនលាងបានស្អាតល្អលាងចាន Power 100សំពីក្រូចឆ្មាចំណោះ1គីឡូ4លាងចានម្ដបនេះគឺប្រើបានយូរមែនតើរូបមន្តសំគុណនឹង2ជំរះខ្លាញ់បានយ៉ាងល្អប្រេងក្រូចឆ្មាធម្មជាតិជួយបំបត្តិក្លិនឆ្អាតរក្សាស្បែកដៃឲ្យទន់មិនកាត់ដៃអប្រើណាបងប្អូនអាចសាកបាន Power 100មួយតំណក់ស្អាតគ្មានសារ បន្ទាប់ពីលាងចានហើយគឺខ្ញុំទៅបំពងជើងបំពង4នាទីយើងត្រូវឆេម្ដងឆេហើយយើងបំពងជាមួយកម្ដៅតិចតិច15នាទីទៀតពងក្រួចមិញហ្នឹងក៏ខ្ញុំបំពងដែរឥឡូវយើងដល់វគ្គខណាណាវគ្គនឹងបញ្ចប់ហើយតាហើយនៅទៀតគ្រឿងក្រៅមានឈើអែមនិយាយទៅគ្រឿងចិនណាដាក់ស្ករក្រាម2ស្លាបព្រាអំបិលកន្លះស្លាបព្រាស្អ៊ីវប្រភេទឆ្ងាញ់បងប្អូន3ស្លាបព្រាប្រយ៉ាកន្លះកំប៉ុងទៀតហើយទឹកបងប្អូនដាក់មកល្មមលិចទៅបានហើយគឺមកងាស់ជាមួយនឹងឆ្នាំងរៀងក្រាស់តា6នាទីយកចេញឆាបានណាហើយយើងលីងខ្ទឹមម្ទេសឲ្យឈ្ងុយហើយដាក់ជើងមាន់ចូលជើងមាន់យើងឆ្អិនអស់ហើយគ្រាន់តែយើងឆាវាឈ្ងុយចូលជាតិអញ្ចឹងណាហើយដាក់ពងក្រូចចូលក្រោយគេកុំឲ្យបែកខ្ញុំដាក់ទឹកខមិញចូលដែរឲ្យទឹកនឹងរៀងខាប់គឺរួចស្រេចទីបំផុតខ្ញុំបានញ៉ាំហើយជើងមាន់ធ្វើ5 step ឥឡូវយើងភ្លក់ទាំងអស់គ្នាណា និយាយទៅស្បែកមាន់នេះវាឆ្ងាញ់ហ្មងអឺក្តីសក់បងប្អូនអើយអឺបងប្អូនឃើញស្បែកវាអត់ ជើងមុនហ្នឹងគេសាគ្រប់គ្នាថាឆ្ងាញ់ខ្ញុំហៅថាចាំមើលឲ្យគេភ្លក់ណាគេថាអត់ឆ្ងាញ់ឲ្យលាងចានហើយធ្វើមិនគេថាឆ្ងាញ់ទាំងអស់គ្នាអញ្ចឹងខ្ញុំអ្នកលាងហ្នឹងឯងមានចំណុចការពិសេសគឺ Power 100ខ្ញុំហើយអរគុណបងប្អូនដែលទស្សនាវីដេអូដល់ចប់ណាbye bye បងប្អូន។